យើងទៅហូបការគេស្លៀកខោអាវខោអាវសុទ្ធតែខោអាវប្រេនប្រេនខោអាវខ្លះ70 80ដុល្លារខោអាវខ្លះ2 300ដុល្លារសក់ស្អាតតនុយសឡុកថ្លៃស្នូចូលទៅតែដល់ពេលទៅហូបតុកមួយមួយម្ចាស់ដើមការម្ចាស់ដើមវិធីស្គាល់យើងរាប់អានយើងជាមិត្តភ័ក្តិជាបងប្អូនជាសាច់ញាតិតែខ្ញុំទៅឃើញផឹកផឹកមិនមិនលក្ខណៈបងប្អូនសាច់ញាតិទេលក្ខណៈបំផ្លាញគ្នាហ្មងបបិយាខ្វះចោលពេញតុកមួយតុកមួយតុកខ្ញុំទៅសង្កេតមើលមិនតិចជាង6កំប៉ុងដែរដែលកោះចោលខ្លះចាក់កន្លះខ្លះកោះអត់ផឹកហ្មងហើយដើរចេញអស់ហើយឈប់ផឹកអស់ខ្ញុំគិតថាអាវាអាជាតិដែលថាបងប្អូនសាច់ញាតិរាប់អានគ្នាអញ្ជើញការហ្នឹងខ្ញុំថាមិនមែនទៅដើម្បីជាកិត្តិយសទេខ្ញុំគិតថាទៅដូចទៅបំផ្លាញគ្នាអញ្ចឹងគិតមើលទៅ100តុកហើយមួយតុកសល់6កំប៉ុង5កំប៉ុង6កំប៉ុង5កំប៉ុងតុកខ្លះលើសនឹងផងកោះចោលអើយអាណិតខ្ញុំអាណិតដើមការញាតិអាណិតម្ចាស់កម្មវិធីណាហើយអ្នកទៅហូបទៀតសោតចូលចិត្តកោះអញ្ចឹងទៅអីកោះប៉ុណ្ណាហូបប៉ុណ្្នឹងឲ្យអស់ទៅចាំបាច់កោះមានគោលបំណងអីបំ